ສົມຊ່ວຍກອດພ້ອງຝ່າຍຊ່ວຍຝ່າຍບໍລະພິການໂດຍສາກຣຸດທະນະຈາຈໍການຈຽງ10ឆ្នាំມົນឥឡូវត្រូវປະປຸນຮູດຈາວແຕງກົ້ນໂຕຍຕິດພ້ອງອະນິຈານະເປດປະໄດມີນອໍກຳລັງຮູດຈາວບັດຊຸມຊັງໃນປີກາ ສົມເມດຕາບ້ອງບ້ອນក្នុងປະເທດມັນក្រៅປະເທດຕ່າງໆເມດຕາບໍ່ບານຄືນໃຫ້ວິດີໂອນີ້ໃຫ້ສົມຊ່ວຍດອກຂ້ອຍພ້ອງຂ້ອຍມີແນ່ຮົບຈັ່ງຕີສັບថ្ងៃປະປົນຂ້ອຍເນາະກໍໄປໄດ້ຈາວຂ້ອຍກົ້ນກະຍົກໄດ້ໄທໄມ້ບັດໃຫ້ສົມເມດຕາບ້ອງບ້ອນເຄີຍໃຫ້ສົມເມດຕາບ້ອງບ້ອນຄືນຍັງຕົກឲ្យກົ້ນປ້ອສຈີກະຕະປະກິດຕັ້ງປີອາຍຸ 7ឆ្នាំរស់នៅជាមួយកូនប្រុសបង្កើតឲ្យជីវិតគ្រួសារដែលចិត្តណាស់លោកអើយប្រពន្ធរត់ចោលទាំងប្តីពិការភាពនិងទុកឲ្យកូនប្រុសជាកតាបកិច្ចតាំងពីអាយុ 7ឆ្នាំហើយបានសម្រេចចិត្តឈប់រៀនរកស៊ីឬអេតចាយចិញ្ចឹមឪពុកពិការភាពរហូតមកដល់សព្វថ្ងៃនេះគឺកូនប្រុសមានវ័យ 12 ឆ្នាំហើយលេខទូរស័ព្ទនិងលេខកុងABA ABA មានលេខ0965 7369សូមបញ្ជាក់លោកសែងបូរ៉ានឹងទទួលសុខទុក្ខគាត់នាពេលឆាប់ៗខាងមុខនេះនិងនាំយកនៅអំណោយដែលសម្រាប់ជូនបានបរិច្ចាគដូចខាងក្រោមមួយលោកសែងបូរ៉ាជូនអង្គមួយបាវទឹកប្រូវីដាពីកេភេសជ្ជៈប៉ូវកម្លាំងកម្មងដូមួយកេសនិងថវិកាចំនួន5000រៀល បងប្អូនគូមីងសប្រកជនជួយដល់ខ្ញុំផងរាល់ថ្ងៃខ្ញុំដើររើអេតចាយមកចាញ់ចាំប៉ារាល់ថ្ងៃខ្ញុំក្រណាស់មិនមានលុយទៅរៀនដូចគេទេសូមបងប្អូនសប្រកជនជួយដល់ខ្ញុំផង Power Plus. Power to win.